សូមស្វាគមន៍ទស្សនិកជនមកកាន់នាទីដោះដោប្រចាំថ្ងៃអង្គារទី7ខែមីថុនាក្នុងនាទីដោះដោនៅថ្ងៃនេះ AMS Sports សូមក្រសាអបយកដំណឹងជាចាំអារម្មណ៍ធំធំពាក់ព័ន្ធទៅនឹងក្លឹបនៅក្នុងក្របខ័ណ្ឌ Premier League, La Liga និង Serie A មកបង្រៀនជូនលោកលុលស្រីដំណឹងជាចាំអារម្មណ៍ដំបូងនេះគឺតាក់ទងទៅនឹងខ្សែប្រយុទ្ធវ័យក្មេងមួយរូបរបស់ Chelsea សារព័ត៌មាន Daily Mail បានរាយការថា West Ham United បាននឹងកំពុងតែចូលមកប្រជែងដើម្បីយកខ្សែប្រយុទ្ធវ័យក្មេងជម្រើសជាតិអល់បានី Amando Brohaha ដែលបានបង្ហាញសមត្ថភាពយ៉ាងលេចធ្លោគួរឲ្យសរសើរម្ឡងពេលលេងឲ្យ Southampton លើកកិច្ចសន្យាជាក្នុងរដូវកាល2021-2022ក្រៅពី West Ham មានក្លឹបដូចជា Everton និង Newcastle United ដែលកំពុងចាប់អារម្មណ៍ចង់បាន Brohaha ឲ្យ Southampton ផ្ទាល់ក៏ចង់រក្សាខ្សែប្រយុទ្ធវ័យក្មេងរូបនេះ នៅទីនោះបន្តទៀតសម្រាប់រដូវកាលក្រោយផងដែរពើនិងអេវតនចាប់អារម្មណ៍ខ្សែការពារជនជាតិប្រេស៊ីលរីកាដូបេខាវរបស់យូឌីណេសនេះតាមសារព័ត៌មានទូតូយូឌីណេសកីឡាករខ្សែការពារកណ្ដាលវ័យ26ឆ្នាំរូបនេះតាមពត្រូវនៅសល់កិច្ចសន្យាជាមួយក្លឹបយូឌីណេសដល់ឆ្នាំ2024ក៏ប៉ុន្តែឱកាសក្នុងការមកលេងក្នុងក្របខ័ណ្ឌព្រីមៀរលីកអាចត្រូវបានយកមកពិចារណាសម្រាប់រូបគេអំឡុងទីផ្សារដោះដូររដូវកាលនេះ Manchester City ចង់បាន Saka របស់ Arsenal នេះបតាម Daily Mail សារព័ត៌មានមួយនេះបានរាយការណ៍ថាក្លឹប Manchester City រួចរាល់ក្នុងការឆក់យកខ្សែប្រយុទ្ធស្លាបវ័យក្មេងជម្រើសជាតិអង់គ្លេសពី Arsenal ខណៈកីឡាករវ័យ20ឆ្នាំរូបនេះត្រូវបានរាយការណ៍ថានៅមានទណ្ឌដាច់ស្រេចក្នុងការចរចាកិច្ចសន្យាថ្មីជាមួយក្លឹបកំព្លើនធំនៅឡើយទេ។ Saka វ័យ20ឆ្នាំដែលជាឆ្នើមលេងតួនាទីប្រយុទ្ធស្លាប តែបាន Daily Mail រាយការណ៍ថា Liverpool ក៏ចង់បានដែរក៏ប៉ុន្តែ Manchester City មានជំនឿថាពូកេអាចប្រជែងឈ្នះ Liverpool ដើម្បីយកកីឡាករវ័យ20ឆ្នាំនេះប្រសិនបើគេមិនបន្តកិច្ចសัญญាជាមួយ Arsenal រយៈពេលវែងទៅនោះ Leeds United និង Fulham កំពុងសម្លឹងមើល Phil Jones របស់ Man U សារប្រមាណ Fishas បានរាយការណ៍ថា ខ្សែការប្រយុទ្ធដែលលេងមានក្ដីលេងនៅ Manchester United គឺ Phil Jones ដែលធ្លាប់តែជាកីឡាករជំនឿជាតិអង់គ្លេសរូបដែលលេងបានច្រើនដំណែងកម្ពុងខ្លាយជាទិសដៅរបស់ក្លឹប Premier League 2គឺ Leeds United និងក្លឹបដែលទើបតែឡើងមកពី Championship គឺ Fulham កាលពី11ឆ្នាំមុន Phil Jones ត្រូវបានគេមើលឃើញថាអាចខ្លាយជាអនាគតខ្សែការប្រយុទ្ធអង់គ្លេសដ៏ឆ្នើមម្នាក់នៅពេលលោក Sir Lev Ferguson ទិញរូបគេពី Blackburn Rovers ក្នុងឆ្នាំ2011 ក៏បណ្ដាលフィルជូនសពុំបានវិវត្តទៅកាន់កម្រិតដែលគ្រប់គ្នាបានរំពឹងទុកនោះទេហើយនៅក្នុងរយៈពេលប្រមាណរដូវកាលចុងក្រោយនេះបញ្ហារបួសຖືឲ្យមានបញ្ហាកាយសម្បត្តិនិងប៉ះពាល់ដល់គុណភាពយ៉ាងខ្លាំងរបស់ជូនដែលកម្ររនិងមានឱកាសឡើងណាសម្រាប់ក្រុមបិសាចក្រហមជូនក្នុងរដូវកាលនេះត្រូវបានរៀបការថាគឺជាគោលដៅមួយជាមុខសញ្ញាមួយនៃការលក់ចាញ់ដោយអ្នកចាត់ការ Erik Ten Hag ដែលទៅបចូលការតម្លាញថ្មី អ្នកតោងទៅនឹងខ្សែប្រយុទ្ធចາວសារស្លាតានអ៊ីប្រាហ៊ីមូវិចវិញលោក Fabriceo Romano បានរាយការណ៍ថាខ្សែប្រយុទ្ធចາວសារដែលនឹងឈានចូលវ័យ41ឆ្នាំនៅដើមខែតុលាខាងមុខនឹងជួបពិភាក្សាគ្នាជាមួយថ្នាក់ដឹកនាំក្លឹប AC Milan ក្នុងពេលប្រហែលថ្ងៃខាងមុខនេះដើម្បីនិយាយអំពីកិច្ចសន្យាថ្មីស្លាតានកំពុងមានរបូសជង្គង់ឲ្យត្រូវការពេល7ទៅ8ខែដើម្បីសះស្បើយឡើងវិញដូច្នេះស្លាតាន ប ਾਕ ចំហក្នុងការទទួលយកការបញ្ចុះប្រខែដើម្បីបានបន្តកិច្ចសន្យាថ្មីជាមួយ AC Milan ដែលទៅតែក្រុងជើងឯកលីកកំពូលអ៊ីតាលីជាថ្មីក្នុងរយៈពេល11ឆ្នាំខាងក្រោយនៅក្នុងក្លឹប AC Milan នេះដែរខ្សែប្រយុទ្ធ Belzig Divock Origi <laughs> ដែលបានចាក់ចិញពី Liverpool ក្រោយចប់កិច្ចសន្យានឹងត្រូវបានប្រកាសជាសមាជិកថ្មីរបស់ AC Milan ក្នុងពេលប៉ុន្មានថ្ងៃខាងមុខនេះ ក្លឹបនៅឡាលីហ្កាកំពុងប្រជែងគ្នាជាមួយក្លឹបនៅប្រេមីលីកដើម្បីប្រមាញ់យកខ្សែប្រយុទ្ធជម្រើសជាតិឈីលីដែលទើបតែដូរពីអង់គ្លេស។សារព័ត៌មាន The Sun រាយការណ៍ថាក្លឹបរបស់អេស្ប៉ាញដូចជា Sevilla, Real Betis និង Valencia បានបង្ហាញចំណាប់អារម្មណ៍មកលើខ្សែប្រយុទ្ធ Ben Benedetto Dias វ័យ23ឆ្នាំរបស់ក្លឹប Blackburn Rovers ដែលត្រូវបានរាយការណ៍ថាមានតម្លៃប្រមាណ13លានផោន។ Ben Brighton នេះវ័យ23ឆ្នាំធ្លាប់លេងឲ្យក្រុមជម្រើសជាតិអុយ19និងអុយ20អង់គ្លេសហើយគេទៅតែទីតលេងឲ្យក្រុមជម្រើសជាតិឈីលីនៅក្នុងឆ្នាំ2021ហើយមកទល់ពេលនេះលេងឲ្យក្រុមធំឈីលីបាន13លើកហើយនិងរកក្របាល់បាន4គ្រាប់គេជាអតីតយុវជនរបស់ក្លឹប Nottingham Forest ហើយដើមឡើយហ្នឹងក៏បានហាត់នៅទីណា Manchester United ដែរពី2006ដល់2013 មិនពេលទៅហាត់នៅធ្នាល Stock 2ឆ្នាំនិងចំក្រោយបង្ហាញនៅធ្នាល Honda Forester 2015ដល់2017មិនពេលឡើងចូលក្រុមធំចំណែកសារព័ត៌មាន Sport រាយការណ៍ថាខ្សែប្រយុទ្ធស្លាបជម្រើសជាតិប្រេស៊ីលរ៉ាហ្វីញ៉ាបានជ្រើសរើសយកបាស្អេឡូណាចៅលីវើពូល Sport រាយការណ៍ថារ៉ាហ្វីញ៉ានឹងបដិសេធសំណើរបស់លីវើពូលដើម្បីទៅចូលរួមបាស្អេឡូណាខ្សែប្រយុទ្ធស្លាបប្រេស៊ីលរូបនេះកំពុង មានហាងឆេងខ្ពស់នៅលើទីផ្សារបន្ទាប់ពីបង្ហាញគុណភាពយ៉ាងល្អប្រសើរនៅក្នុងរដូវកាល2021-22សម្រាប់ Leeds United ហើយបើតាមលោក Fabrizio Romano ក៏ថ្លែងបាននិយាយការដែរថា Rafinha បានព្រមព្រៀងទទួលយកលក្ខខណ្ឌផ្ដោះខ្លួនជាមួយ Barcelona នឹងតាំងតែពីដើមឆ្នាំ2022មកបលេសក៏ប៉ុន្តែអ្វីដែលនៅជាឧបសគ្គគឺក្លឹប Leeds United ព្រោះថា Rafinha នៅសល់កិច្ចសន្យាជាមួយ Leeds ហើយ Leeds ត្រូវបានលោក Fabrizio Romano និយាយការថា lets ប្រកាសចំហដាច់ណាត់ថាតម្លៃផ្ទេររបស់រ៉ាហ្វីញាគឺមិនក្រោម55លានអឺរ៉ូទេហើយ55លានអឺរ៉ូនេះទៀតសោតត្រូវបងផ្ដាច់ភ្លៀមភ្លៀមតែម្ដងអត់មានបងរំលោះជាដំណាក់កាលទេដែលចំណុចនេះធ្វើឲ្យបាសេឡូណាពិបាកខ្លាំងព្រោះថាពួកគេកំពុងមានបញ្ហាផ្នែកហិរញ្ញវិថកជាមួយអ្នកអាកុសលខ្សែប្រយុទ្ធអាហ្សង់ទីនប៉ាឡូឌីបាឡាវិញត្រូវបានលោក Fabrizio Romano និយាយថាកំពុងតែវិវត្តវិជំនាមនៅក្នុងការចរចាជាមួយក្លឹប Inter Milan ឌីបាឡាចាក់ចាញ់ពីយូវិនទុសហើយក្រោយយូវិនទុសមិនបន្តកិច្ចសន្យាថ្មីជាមួយគេហើយអ៊ីនធើមីឡានបានចូលខ្លួនមកចរចាជាមួយខ្សែប្រយុទ្ធរូបនេះការចរចាមិនតាន់ត្រូវគ្នាទាំងស្រុងពេញលេងបានទេក៏ប៉ុន្តែដំណើរការចរចានេះនឹងបន្តទៀតរវាងអ៊ីនធើជាមួយនឹងឌីបាឡាតេតតងទៅនឹងមូហាម៉ាត់សាឡាវិញត្រូវបានសារដល់ព័រមេនមីរររាយការថាមូហាម៉ាត់សាឡាបានសម្ដែងចិត្ត ថាលេងចង់បន្តកិច្ចសន្យាជាមួយលីវើពូលហើយដោយចង់ត្រឹមតែលេងមួយចប់កិច្ចសន្យាបច្ចុប្បន្នដែលនៅសល់សុពលភាពដល់រដូវកាល2022-2023រួចហើយនឹងចាក់ចែងក្នុងរដូវកដៅ2023ជាហ្វ្រីយ៉ាឆេនទៅចូលរួមបាស្អេឡូណានេះបើតាមសេចក្តីរាយការណ៍ដោយសារព័ត៌មាន Mirror សាឡាក៏បានបញ្ជាក់ច្បាស់ផងដែរអំពីអនាគតរបស់គេក្នុងរដូវកាល2022-2023គឺថាគេមិនចេញក្នុងរដូវក្ដៅ2022នឹងទេនៅបន្តលេងឲ្យលីវើពូលដល់ចប់រដូវកាល2022-2023ចប់កិច្ចសន្យារបស់គេដានីសសេសាល់បច្ចុប្បន្ននឹងគណៈកាចរចាកិច្ចសន្យាថ្មីបានជាប់គាំងជាច្រើនខែមកហើយនោះឥឡូវនេះ Mirror Ray ក៏ថាចុងក្រោយទៅគឺសាឡាសម្រេចចិត្តថាមិនបាច់បន្តកិច្ចសន្យាថ្មីអីបើទេចាំចប់រដូវកាលបច្ចុប្បន្ននឹងនៅក្នុងរដូវក្ដៅ2023 គេនឹងចាញ់ពីលីវើពូលហើយទៅជារួមបាស្អេឡូណាដោយគ្មានតម្លៃផ្ទេរតែម្ដងយូណតូសចង់ប្រើមួយស្គីនជីធ្នូដើម្បីចរចាយកមូរ៉តាពីអាត្រេទីកូម៉ាឌ្រីតជីអចិន្ត្រៃនេះតាមការរាយការណ៍ដោយកាល់សេអូម៉ាកាតូកាល់សេអូម៉ាកាតូសារព័ត៌មានអ៊ីតាលីរាយការណ៍ថាអាល់វ៉ារ៉ូមូរ៉តាខ្សែប្រយុទ្ធជម្រើសជាតិអេស្ប៉ាញដែលចប់កិច្ចសន្យាខ្ចី2ឆ្នាំនៅយូណតូសហើយនឹងត្រឡប់ទៅអាត្រេទីកូម៉ាឌ្រីតវិញ ដោយសារតែអត្រេទីកូម៉ាឌ្រីតក៏អាចដូចជាមិនចង់ប្រើប្រាស់ម៉ូរ៉ាតាដែរហើយយូវិនទុសចង់យកម៉ូរ៉ាតាបន្តទៀតដែរក៏ប៉ុន្តែមិនចង់អនុវត្តជំរឿទីញផ្ដាច់ពីអត្រេទីកូម៉ាឌ្រីតទេដោយពួកគេអាចនឹងប្រើកីឡាករម៉ូយស្គីនជាធនធានក្នុងការចចាចារដោះដូរគ្នាយកម៉ូរ៉ាតាមកយូវិនទុសដាច់ហើយឲ្យម៉ូយស្គីនទៅអត្រេទីកូម៉ាឌ្រីតទៅនេះតាមសេរីទិការបស់សារព័ត៌មានកាល់ស៊ូម៉ាកាតូ សម្រាប់모라តាផ្តល់អំឡុងទីផ្សារដោះដូររដូវរងាក្នុងខែមករាកន្លងទីនេះបាសេឡូណាចង់បានគេមែនតែនដោយកណោលោកសាវីបានទេទូតរស័ព្ទមកនិយាយជាមួយ모라តាជាបន្តបន្តហើយ모라តាក៏ចង់ទៅចូលរួមបាសេឡូណាដែរក៏ប៉ុន្តែយូវិនទុសមិនអោយចាញ់កាលនោះពីព្រោះថាពុំអាចរកបានខ្សែប្រយុទ្ធមកចំនួនក៏អី모라តានៅយូវិនទុសបានដោយពួកគេទិញខ្សែប្រយុទ្ធដោយសានប្លាហូវីកមកចូលរួមនោះគឺមិនមែនមកចំនួន모라តាទេគឺមកបន្ថែមកម្លាំងប្រយុទ្ធ ដល់អញ្ចឹងទៅការផ្ទេរទៅបាស្អេឡូណាពេលនោះក៏អាសាឥតការទៅដល់អញ្ចឹងទៅឱកាសផ្ទេរទៅជារួមបាស្អេឡូណាពេលនោះសម្រាប់មូរ៉តានឹងក៏អាសាបងទៅហើយក៏ឡោមមកទៀតក៏មានសេចក្តីរាយការណ៍ថាអាសេណាល់ក៏ចង់បានព្រោះនៅទីនោះមានលោកមីកែលអាតេតាជាអ្នកចាត់ការដែលជាជំនាជរស្បាយដោយមូរ៉តាដែរហើយមូរ៉តាថ្មីថ្មីនឹងក៏ត្រូវបានសារប្រមាណស៊ូនំដែរថាគេចង់ទៅលេងនៅទីណាមូរ៉តាបាននិយាយជារួមយ៉ាងច្បាស់ថាគេចង់ទៅចូលរួមក្លឹបណា ដែលឆ្លាញ់គេខ្លាំងដែលចង់បានគេខ្លាំងអញ្ចឹងគេមានចម្រើសមួយចំនួនឯក៏កំពុងតែពិចារណាពាក់ព័ន្ធទៅនឹងយូវិនទុសដែរលោក Fabrizio Romano រាយការថាយូវិនទុសគៀកនឹងឈានដល់កិច្ចព្រមព្រៀងជាមួយក ලා ករ Paul Pogba ហើយដើម្បីយក Pogba មកទៅទីក្រុង Turin ជាថ្មីក្រោយពេលគេចាក់ចេញពី Manchester United បន្ទាប់ពីចប់កិច្ចសន្យារយៈពេល6ឆ្នាំ ផកបាបានលែងឲ្យជូវិនទុសលើកដំបូង2012ដល់2016ហើយវិលទៅចូលរួមមែនយូជាលើកទី2ឥឡូវហ្នឹងចិត្តចូលរួមជូវិនទុសជាលើកទី2ដែរហើយជាហ្វ្រីអា ஜென் បន្ទាប់ពីចប់កិច្ចសន្យាពីមែនយូហើយមានបងតំណឹងអេងហែលឌីម៉ារីវិញលោកវ៉ាប្រីស িও រម៉ាណូបានរីកាថាជូវិនទុសកំពុងរងចាំចម្លាយពីឌីម៉ារីហើយឌីម៉ារី translation បាននិយាយថាគេចង់ទៅទីណាដែលគេសบายចិត្តដែលគ្រូសាស្ត្ររបស់គេសบายចិត្តហើយ មានសេចក្តីរីការមួយថាអ្នកងាររបស់ឌីម៉ារីហ្នឹងក៏បានចរចាជាមួយបាសេឡូណាខ្លះដែរអញ្ចឹងចាំមើលការសម្រាប់ចុងក្រោយថាឌីម៉ារីនឹងទៅជុំក្លឹបណាគិតដល់កន្លងមកហ្នឹងមានសេចក្តីរីការពាក់ព័ន្ធទៅនឹងយុវតូនឹងខ្លាំងមែនទេព្រោះឌីម៉ារីឥឡូវនេះជាហ្វ្រីអេ ጀ នគឺជាក ਲਾ កោដដែលកំពុងទំនេរម្នាក់ដែរបំទាន់មានក្លឹបនៅឡាយទេក្រោយពេលចាក់ចេញពី PSG ហើយពាក់ព័ន្ធទៅនឹង PSG ដែរត្រូវបានលោក Fabrizio Romano និយាយការថា បានត្រៀមលក្ខណៈរួចរាល់ហើយដើម្បីបញ្ចប់ទួនាទីអ្នកຈັດការမូរេស៊ីអូប៉េសេទីណូលោកប៉េសេទីណូបានចូលកម្មតំណែងជាអ្នកຈັດការ PSG ចំនួនលោក Thomas Tuchel កាលពីខែមករា2021ហើយមកទល់ពេលនេះលោកបានដឹកនាំក្រុម PSG ឈ្នះពានចំនួន3ក៏ប៉ុន្តែអ្វីដែលជាមូលដ្ឋានចម្បងនៅក្នុងការវោហ៍វែងជោគជ័យឬក៏បរាជ័យសម្រាប់អ្នកຈັດការនៅ PSG នោះគឺនៅក្នុងពានរង្វាន់ UEFA Champions League នៅក្នុងបាល់ទាត់បារាំងទេពួកនៅក្នុងបាល់ទាត់បារាំង PSG លុយច្រើនជាងគេចាយច្រើនជាងគេសបូរកីឡាករល្អៗជាងគេឈ្នះពានសឹងតរាល់ឆ្នាំសឹងតគ្រប់ពានម្នាក់ឯងក៏ប៉ុន្តែក្នុងពីរង្វាន់ UEFA Champions League ដែលជាគោលដៅខ្ពស់បំផុតរបស់មកຈາກក្លឹបកាតានោះ PSG នៅពុំតសម្រេចបាននៅឡើយទេកិច្ចបំផុតនឹងគឺក្នុងសម័យលោក Thomas Tuchel កាលពីរដូវកាល2019-2020ដល់កណោះបានឡើងដល់វគ្គផ្តាច់ព្រ័ត្រក៏ប៉ុន្តែចាញ់បាយឺនមេនិចហើយនៅក្នុងរដូវកាល2021-22ដែលទើបទៅចប់តែក្ដៅក្ដៅនឹង PSG បានធ្លាក់ត្រឹមវគ្គ16ក្រុមចុងក្រោយក្រៅផ្ទៃជើងរ িয়াল মাদ ្រីតក្រៅពីលោកប៉េសេទីណូនាយកបច្ចេកទេសលោកលេអូណាតូក៏ត្រូវបានរាយការណ៍ថាត្រៀមខ្លួនចាក់ចែងផងដែរបន្ទាប់ពី PSG បានតែងតាំងនាយកកីឡាថ្មីឲ្យគឺលោកល្វីសខេមផូសអ្វីៗនៅចាំតែប្រធានក្លឹបត្រឡប់មកបរាំងវិញដើម្បីចូលរួមក្នុងអង្គប្រជុំនិងប្រកាសសេចក្តីសម្រាប់ជាចុងក្រោយតែប៉ុណ្ណោះ